លោជ្រាបសួរបងសួរចាសួរបាទថ្ងៃនេះសុខសប្បាយជាទេបងហើយសុខសប្បាយជាអូនហើយថ្ងៃនេះបងធ្វើម្ហូបអីខ្លះបងថ្ងៃនេះខ្ញុំមានម្ហូបចានមុខហ្នឹងខ្ញុំមានជៀនឈីមស្រីមត្រីជៀនត្រីមានស្តេកទៀតទឹកប្រហុកមានជៀនត្រីខធ្វើលក់បាទហើយមានជ្រក់មានជ្រក់ទៀតមីងចាហើយបងមកនេះគឺមកធ្វើបាតកម្មហេតុអីបានបងមកធ្វើបាតកម្មហ្មងដោយសាររឿងអីដោយសាររឿងរដ្ឋាភិបាលលោកហ៊ុនសែនបានដាក់ខេត្ត4នៅស្រុកខ្មែរដើម្បីចូលរួមនៅតា CLV របស់វៀតណាមឡាវនិងកម្ពុជាហើយធ្វើជារួមគ្នាហើយយើងអត់ពេញចិត្តយើងប្រឆាំងនឹងការអភិវឌ្ឍដែលចូលរួមជាមួយវៀតណាមយើងដឹងស្រាប់ហើយប្រទេសយួនយើងមានប្រវត្តិសាស្ត្រយើងមកយួនមិនដែលស្មោះត្រង់ជាមួយខ្មែរយើងទេមានតែកេងប្រវ័ញ្ចហើយនឹងចង់លេបទឹកដីខ្មែរយើងហើយបើសិនតែដាក់ខេត្តទាំងអស់នឹងទៅចូលរួមជាមួយវៀតណាមហ្នឹងយើងនឹងបាត់បង់អនាគតទៅយើង 100% យើងដឹងថាយើងនឹងបាត់បង់ខេត្តហ្នឹងដែលទៅយួនព្រោះហមប្រជាជនយើងដែលនៅតាមខេត្តហ្នឹងមានចំនួនតិចហើយគេប្រជាជនគេតាមខេត្តមួយមានរាប់លានអ្នកហើយបើចូលរួមយើងគឺចាញ់គេទាំងស្រុងហើយទៅអនាគតទៅខ្មែរយើងនឹងអស់មានទឹកដីនៅក្នុងការគ្រប់គ្រងរបស់វៀតណាមគេសម័យនេះគេមិនធ្វើដែលយកសុកយើងទាំងស្រុងទេប៉ុន្តែគេធ្វើរបៀបថ្មីគេមានរបៀបអ្នកខ្លះថាអើទឹកដីមិនបាត់ទៅណាគ្មានអ្នកណាយកប៉ុន្តែគេមិនយកដីហ្នឹងមិនអាចលើកទៅយកទៅបោះគេបានទេប៉ុន្តែគេចូលមកនៅស្រុកយើងគេនឹងត្រួតត្រាស្រុកយើងហើយចំនួនក្មេងៗក្រោយនឹងគ្មានទឹកដីនៅហើយជាតិសាសន៍យើងក៏នឹងតើអនាគតនឹងសាបសូន្យហើយយើងទៅជាជនជាតិភាគតិចដែលរស់នៅដីកំណើតខ្លួនហើយអញ្ចឹងទៅខ្ញុំអត់ពេញចិត្តខ្ញុំមកចូលរួមបាតកម្មដើម្បីប្រឆាំងនឹងការអភិវឌ្ឍរបស់រដ្ឋាភិបាលរួមជាមួយយួនដែលយើងអត់ពេញចិត្តគឺយើងមានខ្ញុំអាយុ70ជាងហើយខ្ញុំដឹងថាតើអនាគតខ្មែរយើងទៅយ៉ាងម៉េចបើសិនជាចូលរួមជាមួយប្រទេសយួនហើយចឹងទៅយើងមិនចង់ឲ្យបាត់បង់ទឹកដីយើងមិនចង់បាត់បង់ពូជសាសន៍យើងចង់ឲ្យមានទឹកដីសម្រាប់ក្មេងៗចំនួនក្រោយចំនួនចៅទួតចៅលូតយើងតទៅទៀតដើម្បីមានទឹកដីរស់នៅហើយនឹងមានជាតិសាសន៍ខ្មែរយើងគង់វងជាយូរវែងតទៅបើមិនជាបងប្អូននៅស្រុកខ្មែរមិនគិតពីបញ្ហាតិចតួចនឹងទេនៅតើអនាគតយើងនឹងបាត់បង់ទាំងអស់ហើយសម្បែអតសញ្ញាណជាតិយើងក៏បាត់តសញ្ញាណខ្មែរយើងក៏បាត់នឹងសាបសូន្យដែលសារមានឧទាហរណ៍ស្រាប់នៅកម្ពុជាក្រោមគឺក្រំតែខ្ចីដីតែ4ឆ្នាំសប្ដថ្ងៃនេះរាប់ជាង100ឆ្នាំគេនៅត្រតាហើយចោះតម្រំដី4ខេត្តដែលគេនឹងបំរុងនឹងអភិវឌ្ឍចូលមកកាន់កាប់យើងមិនដឹងតែគេកាន់កាប់ដោយរបៀបណាទេប៉ុន្តែយើងនឹងដឹងច្បាស់ហើយថា
តើអនាគតយើងនឹងបាត់ទាំងអស់ហើយបាទបាទសូមអរគុណច្រើនបងស្រីបាទគាត់អាយុ72ឆ្នាំហើយបងប្អូនឃើញគាត់ខិតខំប្រឹងប្រែងនឹងការពារប្រជាពលរដ្ឋខ្មែរយើងការពារទឹកដីធ្វើយ៉ាងម៉េចកុំអោយរដ្ឋាភិបាលរបស់លោកហ៊ុនសែននឹងចុះសន្ធិសញ្ញាអំពីគេហៅថាតំបន់អភិវឌ្ឍន៍ត្រីកោននឹងទៅជាមួយនឹងរដ្ឋាភិបាលយួននឹងលាវនឹងប្រសិនណាបើយើងមិនធ្វើបាតកម្មទេអោយពិភពលោកគេដឹងគេឮទេតទៅថ្ងៃអនាគតពិភពលោកគេគិតថាប្រជាពលរដ្ឋខ្មែរយើងយល់ព្រមជាមួយរដ្ឋាភិបាលហើយបាទតែដូច្នេះសូមអរគុណបាទសូមអរគុណច្រើនបងស្រីបាទសូមអរគុណបាទចាយើង